បាទដំណឹងពិសេសដំណឹងពិសេសបងប្អូនថ្ងៃនេះខ្ញុំមាន cameraman ដែលគាត់មានបទពិសោធន៍2000ឆ្នាំ មកជួយតធ្វើ content ខ្ញុំហើយហើយគាត់ឡើងមកពីខេត្តទៀតហើយអឺអញ្ចឹងបងប្អូនចង់ដឹងថាគាត់ chat ខ្ញុំមិនម៉េចបងប្អូនទៅទស្សនា chat ខ្ញុំបងប្អូនគ្នាអង្គុយនៅហាងកាហ្វេហើយគាត់ chat មកនេះបងប្អូនអញ្ចឹងទៅស្ដាប់ ងាយអីចង់ធ្វើ content ធ្វើអីអត់ងាយទេ គេបងប្អូនអញ្ចឹងគាត់អឺ ទៅមកប្រាំងមកអីចាំធ្វើកាន់កាមេរ៉ាឲ្យ នេះគេអត់បងប្អូនអញ្ចឹងអគាត់អ្នកលេង page ដែរអញ្ចឹងគាត់យល់ពី page ហើយពីមុនខ្ញុំធ្លាប់ពវអ្នកភូមិខ្ញុំដែរបងប្អូនអ្នកស្គាល់គ្នាអឺឲ្យមកជួយធ្វើខ្ញុំតែគាត់ថារវល់អញ្ចឹងអញ្ចឹងគាត់មកអត់កើតណាមួយយើងអត់តាន់រកលុយបានណាយើងអត់តាន់ល្បីអញ្ចឹងបាទនិយាយរួមខ្ញុំពីច្រើនធ្វើម្នាក់ឯងបងប្អូនហើយឥឡូវខ្ញុំមានកាមេរ៉ាដែលមានបទពិសោធន៍រាប់ម៉ឺនឆ្នាំមកហើយឥឡូវបងប្អូនស្ដាប់ហើយណាឥឡូវទៅមើលកន្លែងនេះមួយទៀត ហៅមួយខែបានប៉ុន្មានដូចជាឃើញផុសដល់ឃើញមិនសូវមានអ្នកមើលទេឃើញមើលតិចតិច អត់ចឹងគាត់ថាខ្ញុំផុសគឺ មានអ្នកមើលតិចតិចអញ្ចឹងត្រឹមត្រូវបងប្អូនខ្ញុំផុសគឺខ្ញុំអត់ល្បីអញ្ចឹងគឺពិបាក view និង follow គឺខ្ញុំរកបានដោយសារការចែកម្លែក follow ខ្ញុំតើរកបានប៉ុណ្ណឹងគឺពី73ឆ្នាំអីបងប្អូនណាហើយអញ្ចឹងអឺគាត់នឹងមកធ្វើជា cameraman ខ្ញុំនៅថ្ងៃហ្នឹងតែមួយថ្ងៃទេបងគាត់ខំឡើងមកពីខេត្តអញ្ចឹងអឺខ្ញុំសូមអរគុណគាត់ខ្លាំងមែនតើអញ្ចឹងរឿងអីក៏ដោយគឺយើងមិនបាច់ចាំទៅបខំឬក៏បបួលម្នាក់ណាមកធ្វើជាមួយយើងទេ គឺបើយើងធ្វើគេមិនស្រឡាញ់គឺយើងខំទៅបបួលឬក៏ខំចង់ជើងគេគឺមិនកើតទេអញ្ចឹងតើគេស្រឡាញ់ដូចយើងដែរបានគេមកធ្វើជាមួយយើងអ្នកខ្លះគេមិនចំណាយពេលជាមួយយើងទេដោយសារយើងអត់ល្បីអញ្ចឹងយើងពិបាកពេលវីដេអូយើងធ្វើអត់បានលុយគឺយើងអត់នេះទេតែខ្ញុំធ្លាប់បបួលគាត់មកដែរតែគាត់ថាគាត់ណាមួយថ្ងៃកាលហ្នឹងគាត់ឈឺបងប្អូនអញ្ចឹងគាត់ថានេះឥឡូវខ្ញុំមានគាត់មកធ្វើ cameraman ក្នុងថ្ងៃហ្នឹងហើយហើយគាត់អ្នកសុំខ្ញុំគាត់អ្នកសួរខ្ញុំឯងហើយខ្ញុំសប្បាយចិត្តមែនតើហើយអរគុណមិត្តភក្តិខ្ញុំមែនតើដែលគាត់សុខចិត្តមកពីខេត្តហើយមកវួរខ្ញុំឲ្យមាន content អីអត់ខ្ញុំមានប៉ុន្តែគាត់ថាអត់មានអ្នកធ្វើ cameraman ឥឡូវបងប្អូនចាំទស្សនាល្ងាចហ្នឹងណាអញ្ចឹងខ្ញុំអរគុណគាត់ខ្លាំងមែនតើហើយគាត់អត់មាននិយាយចុងក្រោយគឺគាត់អត់មាននេះទេបងប្អូនគឺគាត់អត់មានបទពិសោធន៍អឺថតអីដែរទេគឺគាត់គាត់ធ្លាប់ធ្វើវីដេអូក្នុង page ដែរប៉ុន្តែគាត់ថាបទពិសោធន៍ថតអីគឺគាត់អត់ឃើញមានដែរទេគាត់មាន page មួយខ្ញុំដែរណាតែថាបទពិសោធន៍អីគឺគាត់អត់ទាន់មានបទពិសោធន៍ថតប្លង់មិនប្លង់មិនគឺនៅទេហើយឥឡូវវីដេអូមានប៉ុណ្ណឹងអញ្ចឹងបងប្អូនទៅទស្សនាខ្ញុំ content ខ្ញុំនៅវីដេអូល្ងាចហ្នឹងបងចឹងជំរាបលាខ្ញុំផុសនៅថ្ងៃទី15ហ្នឹងបងខ្ញុំសុំមើលតិចថ្ងៃ15ហ្នឹងបាទថ្ងៃហ្នឹងហ្មង15វិច្ឆិកា2025bye bye.